សូមជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាជាម្ដងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអន្តរបតព័ត៌មាននេះខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីក្នុងសង្គមដែលមានចំណុចជើងថាភ្នាក់ផ្អើលមិនទាន់មួយឆ្នាំផងតំចាំងសេដ្ឋជាតិបត់ចម្រៀងនៅកលៈស៊ីនិវត្ត្រាបាន95ប្រាក់ចាបាន69បតនិងមានអ្នកមើលរហូតដល់ទៅ441លានដងដើម្បីឲ្យជ្រាបកាន់តែច្បាស់ អពើងរាវបីតំច័ន្ទសីមាដែលជាតារាចម្រៀងដ៏បីឈ្មោះនៅក្នុងកលសិលនិវត្ត្រានោះសូមប្រាថិមិតតាមបានទាំងអស់គ្នាជាមួយនឹងអត្តបទព័ត៌មានជាងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលំអិតសូមប្រាថិមិតចុច Subscribe និង Like ឲ្យ Channel ជាងខ្ញុំម្នាក់មួយផង នៅលើផេកផ្លូវការរបស់ផលិតកម្មកលសីនិមត្រាបានបង្ហោះនូវរឿងរ៉ាវដ៏អស្ចារ្យមួយរបស់តារាចម្រៀងស្រីវ័យក្មេងកញ្ញាច័ន្ទតាន់ចាតំច័ន្ទសីមាខណៈមិនទាន់បានមួយឆ្នាំផងនាងច្រៀងបាន69បតដែលរៀបរាប់ថាតំច័ន្ទសីមាមានអ្នកមើលសរុបរហូតដល់ទៅ441លានដងវាពុតជាមិនគួរឲ្យជឿដែលតារាចម្រៀងវ័យក្មេងតំច័ន្ទសីមាប្រើពេលមិនដល់1ឆ្នាំ អាចមានលទ្ធផលបែបនេះភាពប្រែប្រួលនៃសិល្បៈនៃទសវត្សថ្មីនេះបានបញ្ជាក់ឲ្យឃើញថាប្រជាប្រិយភាពពុទ្ធរបស់តារាចម្រៀងស្រីគឺស្ថិតនៅលើសមត្ថភាពការតស៊ូការព្យាយាមអត់ធ្មត់និងអត្តចរិតល្អនៅក្នុងការងារតอมច័ន្ទសីមាស្ទើតែគ្មានពេលសម្រាប់ខ្លួនឯងគឺបានផ្ដោលឲ្យការងារស្ទើតែទាំងស្រុងពុទ្ធជាគូឲ្យស្ ngo ាច់សរសើរ នឹងការប្រំប្រែងតស៊ូរបស់នាងខាងណេះជាមួយគ្នានេះដែរតនច័ន្ទសេមាជាសម័យខ្លួនក៏បានចែកក្រុមលែកនៅរឿងរាវដល់អស្ចារ្យនេះបន្តដែលភ្ជាប់ដោយសំណេរថ្លែងអំណរគុណដល់មហាជនថាខ្ញុំមានតែរាមដៃដបសំពះអរគុណពុកម៉ែបងប្អូនដែលគ្រប់ត្រូននាងខ្ញុំដោយទឹកចិត្តនិងដោយបេះដូង អរគុណដល់ថ្នាក់ដឹកនាំក្រមការងារកលសីនវត្ត្រាទាំងអនេនេះគឺជារឿងរ៉ាវដ៏រំភើបចិត្តខ្លាំងណាស់របស់តនច័ន្ទសីមាគណៈដឹកការតស៊ូព្យាយាមខំប្រឹងប្រែងរបស់ខ្លួនអស់រយៈពេលមិនទាន់បានមួយឆ្នាំផងតនច័ន្ទសីមាទទួលបានលទ្ធផលគួរចិត្តបែបនេះប័ណ្ណចម្រៀងចំនួន69ប័ណ្ណព្រមទាំងแหนមឺចំនួនរហូតដល់ទៅ441លៀនដងទៅហើយ គឺជារឿងរ៉ាវដ៏ល្អបំផុតសម្រាប់ការខិតខំប្រឹងប្រែងនឹងទទួលបានលទ្ធផលដ៏ល្អបែបនេះពីអ្នកដែលតស៊ូអ្នកណាថាមិនរំភើបចិត្តចា៎ដូច្នេះអត្តបទព័រមីនរបស់តំច័ន្ទស៊ីម៉ាំងគឺមានតែប៉ុណ្្នឹងដើម្បីញ៉េស្រួលក្នុងការទទួលបានព័រមីនថ្មីថ្មីបន្ថែមទៀតនោះសូមប្រញាប់ចុច Subscribe នឹង Like សម្រាប់អត្តបទព័រមីនមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា